រដ្ឋបាលជលផលក្រចេះអំពាវនាវឲ្យប្រជានេសាទកុំនេសាទខុសច្បាប់ខណៈនៅថ្ងៃទី1មិថុនាស្អែកនេះជាថ្ងៃបិទនេសាទខេត្តក្រចេះលោកមុខពន្លកនាយខណ្ឌរដ្ឋបាលជលផលនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តក្រចេះបានអំពាវនាវដល់អ្នកនេសាទទាំងអស់ធ្វើយ៉ាងណាកុំនេសាទខុសច្បាប់ដែលវាបំផ្លាច់បំផ្លាញទាំងត្រីតូចធំនាំឲ្យវិនាសមហន្តរាយក្នុងនោះដែរសូមកំប្រាឧបករណ៍ឆក់ត្រីនិងដាក់ថ្នាំបំពុលព្រោះវាបំផ្លាញត្រីឲ្យវិនាសនិងអាចប៉ះពាល់ដល់សុខភាពមនុស្សសត្វជាដើមនៅថ្ងៃទី30ខែឧសភាឆ្នាំ2024ខណ្ឌរដ្ឋបាលជលផលក្រចេះដឹកនាំដោយលោកមុខពន្លកនាយខណ្ឌរដ្ឋបាលជលផលក្រចេះសហការជាមួយមន្ត្រីជលផលនៃនាយកដ្ឋាននីតិកម្មរដ្ឋបាលជលផលអញ្ញាធមូលដ្ឋានកម្លាំងសមត្ថកិច្ចនិងសហគមន៍នេសាទរកាកណ្ដាលបានចុះត្រួតពិនិត្យនិងបង្ក្រាបបទល្មើសនេសាទនៅចំណុចបឹងរំលាយស្ថិតក្នុងសង្កាត់រកាកណ្ដាលក្រុងក្រចេះដោយកម្លាំងសមត្ថកិច្ចបានរុះរើបំផ្លាញចោលនិងដកហូតបានឧបករណ៍នេសាទខុសច្បាប់មួយចំនួនដុតបំផ្លាញចោលនៅនឹងកន្លែងនិងចាក់លែងត្រីចម្រុះចូលបឹងធម្មជាតិវិញប្រមាណ15គីឡូក្រាមលោកមុខពន្លកបានបន្តថារដូវនេះគឺជារដូវបិទនេសាទចាប់ពីថ្ងៃទី1ខែមិថុនាដល់ថ្ងៃទី30ខែកញ្ញាឆ្នាំ2024ដូច្នេះសូមអ្នកនេសាទទាំងអស់ធ្វើយ៉ាងណាកុំនេសាទខុសច្បាប់និងកុំប្រើប្រាស់ឧបករណ៍នេសាទដែលច្បាប់ហាមឃាត់ជាមួយគ្នានោះអ្នកនេសាទអាចនេសាទបានជាលក្ខណៈគ្រួសារនៅក្រៅតំបន់ការពារអភិរក្សសត្វផ្សោតដើម្បីការពារធនធានជលផលជាពិសេសសត្វផ្សោតទន្លេមេគង្គខេត្តក្រចេះឲ្យមាននិរន្តរភាពឋិតថេរគង់វង្សទាំងបច្ចុប្បន្ននិងអនាគតនំមកជូនដោយទឹកពិសាប្រសុទ្ធ CPHN ជាទឹកប្រសុទ្ធមានរសជាតិឆ្ងាញ់ត្រជាក់ជោគចិត្តដិតអារម្មណ៍ជាកម្មសិទ្ធិរបស់សហគ្រាស CPHN មានដាក់លក់ទូទាំង25រាជធានីខេត្តហើយបងអស់លោកលោកស្រីអ្នកនាងកញ្ញាមានចំណាប់អារម្មណ៍សូមទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ012 90 3922 086 21 21 7671